นะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะมัทโธรัตนัตยัสสะเวนติยมิខ្ញុំព្រះអង្គសូមកំបងអัญជលីនមស្ការចំពោះគុណបត្រៃរតគឺពុទ្ធរតនកែវគឺគុណនៃប្រពុតមួយធម្មរតនកែវគឺព្រះធម៌មួយនិងសង្ឃរតនកែវគឺប្រសង្ឃដ៏ឧត្តុង្គឧត្តមមួយដោយសេចក្តីគោរពស្មើដោយជីវិតតតនន្តរង្គធម្មង្ទេសេសាមិទីតីអំពីបទនមស្ការដោយសង្ខិតសង្ខេបបែបដោយខ្លីមកប៉ុណ្ណេះអាត្មានឹងបានឱកាសដើម្បីលើកនៅធម្មីកថាដែលញោមនាំគ្នាហៅធរទេសនាធរទេសនានឹងមកដើម្បីបានសម្ដែងចែកជូនដល់ញាតិញោមជាសាស្ត្រសប្បុរសប្រុសស្រីទាំងអស់បានសន្តាប់នៅក្នុងឱកាសវេនបិណ្ឌទី1ដែលមានមហាឧបាសិកាអង្គសាផុនហៅយីរុសនៅវត្តចាស់នេះហៅយីដាំផ្កាណាចូលរួមប្រជុំគ្នាញោមមកពីហាយភ័ញផងបងសវណ្ណផងញោមអាចារ្យទាំងអស់គ្នានឹងបងមានកញ្ញារនមកពីហាយភ័ញទៅផងយើងចាប់ផ្ដើមជុំបិណ្ឌអញ្ចឹងយើងទៅមើលពាក្យកាន់បិណ្ឌនិងជុំបិណ្ឌសិនស្អីទៅកាន់បិណ្ឌស្អីទៅជុំបិណ្ឌបិណ្ឌៈគេប្រែថាដុំបាយហើយញោមឮថាដុំបាយតើពូតឲ្យទៅជាដុំបានហៅបិណ្ឌអត់ទេដូចនឹងវែកក៏ដោយច្បាមដៃក៏ដោយក៏នៅតែបិណ្ឌៈនឹងដែរមកពីបាយនឹងដែរបាយមកវែកបាយមកលភាក៏វាមកដុំដែរញោមណាហើយតែថៃតាល់តែបាយបានធ្វើបិណ្ឌបានមែនទេកាទៀវគឺបានដែរស្អែកនឹងមិនបាច់ចាំតែបាយទេហាំប៊ឺហ្គឺសំអីសែនវិចអីក៏បានដែរកាន់បិណ្ឌនឹងមកពីយោមទាំងអស់គ្នាមកកាន់មែនទេថា15ថ្ងៃនឹងមិនមែនមកទាំង15ទេញោមដូចជាញោមរស់នឹងគាត់សុំមួយថ្ងៃហ្នឹងដំបូងដៃគេនឹងសុំធ្វើជាម្ចាស់វេនដឹកនាំគេធ្វើដែរវេននឹងអីអង់គ្លេសគេថា take turn ហ្នឹងដាក់វេនគ្នាមួយថ្ងៃម្នាក់មួយថ្ងៃម្នាក់ហើយចុះអាហ្នឹងកាន់បិណ្ឌមានន័យថាយើងកាន់មួយវេនម្នាក់មានបរិទ្ធអញ្ចឹងទៅហើយមានស្អែកនេះរៀបចំចង្ហាន់ព្រឹកផងថ្ងៃត្រង់ផងវេដាឆ្លងមួយវេនអញ្ចឹងទៅហ្នឹងហៅកាន់បិណ្ឌចុះដល់ភ្ជុំបិណ្ឌថាយើងជុំគ្នានឹងគឺប្រជុំគ្នាមកជុំគ្នាមកអ្នកវេនទី1ក៏មកអ្នកវេនទី2ក៏មកមកគ្រប់5ដណ្ដប់វេន4ដណ្ដប់វេនហ្នឹងហើយវេនថ្ងៃទី15គេហៅជុំបិណ្ឌមានន័យថាមកប្រជុំគ្នាជុំទាំងអស់គ្នាដូចនៅស្រុកយើងខ្មែរយើងមានភូមិ1ភូមិ2ភូមិលិចភូមិកើតភូមិជើងភូមិត្បូងដាក់ចែកគ្នាឧទាហរណ៍ភូមិបើភូមិតិចដាក់មកភូមិហ្នឹង2ទៅ3វេនកាត់មួយកង់មួយកង់ដល់ទៅពេលថ្ងៃប្រជុំប្រមូលចំណុះជើងវត្តប្រមាណភូមិហ្នឹងមកជុំគ្នាធ្វើតែមួយថ្ងៃជុំគ្នាយើងថាធ្វើជុំគ្នាក៏បានប្រជុំគ្នាធ្វើក៏បានជ
ុំហើយនឹងប្រជុំហ្នឹងមកពីជុំហ្នឹងឯងបានកហៅប្រជុំមែនទេថាមកពីឆ្វេងពីស្ដាំពីមុខពីក្រោយពីលិចពីកើតពីជើងពីដបងគ្រប់ទិសមកជុំគ្នានៅវត្តហ្នឹងបិណ្ឌភ្ជុំបិណ្ឌយើងហៅកាន់បិណ្ឌភ្ជុំបិណ្ឌនេះញោមហើយសុកសែយើងផងមានថ្ងៃភ្ជុំហ្នឹងមុនមួយថ្ងៃមុនពីរថ្ងៃហ្នឹងនាំគ្នាវិចអីញោមវិចសោមវិចនំកោមនំបត់ធ្វើនំកោធ្វើនំជៀលញោមធ្លាប់ធ្វើអត់នំជៀលដល់ថ្ងៃដាក់បានមួយឆ្នាំហូបដកផ្សិតតិចតិចហ្នឹងជាជាទៅហើយបើខ្លាចខាតកុំជាយកតែលាងទឹកបើដកផ្សិតទៅខ្លាចខាតអត់ហ៊ានជាទេញោមលៀងកោតបច្ចះច្រះផ្សិតហ្នឹងទៅឲ្យដឹងកើតអីកើតអីមិនដឹងទេឲ្យតែច្រះបាត់ផ្សិតហើយជាវាមួយចណិតមួយចណិតយកទៅជៀនគេដាក់អីខ្លះនំជៀលអូចាំចាំចប់អាលេងនេះចាំធម្មបរិញ្ញហ្នឹងហើយគ្រឿងអីខ្លះឥឡូវទេសិនយ៉ាមកទេសរាស្អាវសួររឿងធ្វើនំដាក់គ្រឿងអីខ្លះយាយជីហ្នឹងហើយចាំអត់អីចាំបរៀនឥឡូវយើងស្គាល់ហើយណាញោមណាកាន់បិណ្ឌភ្ជុំបិណ្ឌបន្ទាប់មកញោមលឺហើយបើនៅសុកសែផងនិយាយពីលឺភូមិ5មកបារាពវៈពេលព្រឹកលឺហើយបន្តិចទៀតនាំគ្នាសោតយាយជីញោសំឡេងដូចយាយជីមិញហ្នឹងអូមិនបាច់ទេដេកលក់អលីងបារាពវៈសោតបារាពវៈហ្នឹងហ្នឹងហើយឥឡូវយើងទៅស្គាល់វិនិច្ឆ័យសិនព្រះអង្គលោកថាវិនិច្ឆ័យហ្នឹងទៅស្រឡាញ់ទៅរាប់រោរាប់រោណាណាញោមរាប់រោជន់ពីលហ្នឹងហើយទៅរាប់រោគប់មិត្តអសប្បរោះហើយយើងនិយាយឲ្យស្រួលស្ដាប់ថាជន់ទុច្ចរិតជន់ពីលជន់ខូចជន់ខិលទៅសែបគប់ហ្នឹងយើងមិនទៅលួចមកគេទេប៉ុន្តែក៏យើងទៅជាប់មកគេដែរនៅនេះគេថាម៉េចបើយើងទៅសាញជាមួយគេគេថាខុសសាញហ៎ដល់តែពេលល្មើហៅអីខូខូអីយំខូក្រាមព្រោះយើងគេទៅលួចយើងនេះអត់លួចទេបើយើងទៅជាមួយគេយើងបើកឡានទៅនឹងគេដែរដល់ប៉លិសមកគេសួរគេនាំបានទាំងយើងដែរអាហ្នឹងខូដែរប៉ិនមិនមែនខូសាញទេខូក្រាមយល់ហើយយំហ្នឹងឃើញវិនិច្ឆ័យទេនាំទៅអន្តរាយវិនិច្ឆ័យហ្នឹងបានដល់អន្តរាយអន្តរាយទ្រពអន្តរាយសម្បត្តិអន្តរាយពេលវេលាអន្តរាយកតយុះគេឈ្មោះវងត្រកូលហ្នឹងព្រះអង្គលោកសំដែងជាខាងដើមថាកុំអោយទៅសែបគប់តែសែបគប់វិនិច្ឆ័យហើយដូចមិនប្របាក់យល់ទេណាខ្មែរខ្មែរសុទ្ធចឹងស្រួលយល់ហ่ะបានហើយតែមួយមួយបានមួយថ្ងៃតែមួយបានហ่ะកំពីថ្ងៃឥឡូវទៅនិយាយពីមង្គលម្ដងព្រះអង្គលោកសំដែងពីនាំអោយវិនិច្ឆ័យហើយគេថាម៉េចអាហ្នឹងហេតុដែលនាំឲ្យវិនិច្ឆ័យហើយលោកឲ្យមើលថាតើធ្វើម៉េចដើម្បីឲ្យជៀសពីវិនិច្ឆ័យនោះពីអន្តរាយនោះមករកសេចក្តីសុខសុភមង្គលបានលោកសំដែងនៅមង្គលទាំង38ប្រការសោតមិញហ្នឹងដែលពហូទេវាមនុស្សសាណាំងហ្នឹងថាមនុស្សនិងទេវតាទាំងឡាយហ្នឹងបានគិតគូររកនៅមង្គលរកមិនឃើញសោះមិនដឹងស្អីធ្វើឲ្យមង្គលអ្នកខ្លះថាអូលុយរជើណមង្គលហើយអ្នកខ្លះថាទិញឡានទំនើបអាអីគេអាប៊ូកាទីអីនោះអាប្រមាណលៀននោះវិឡាមាត់ទឹកវិឡាមាត់សមុទ្រអីទៅមានមង្គលហើយអ្នកខ្លះថាអេដូចមិនសុខទេ
ដូចអ៊ីឡុនម៉ាស់ឥឡូវហ្នឹងគាត់កំពុងគិតថាទេនៅផែនដីហ្នឹងតិចទៀតគេបាញ់អាបារម៉ាណូនោះគងប់ទាំងអស់គ្នាហ្នឹងអស់ដាច់ពូជមនុស្សអញ្ចឹងគាត់ទៅធ្វើនៅធ្វើអា space របស់គាត់ហ្នឹងអាអវយានអវកាសគាត់នោះហោះទៅណាញោមទៅឋានគីគាត់ទៅបៀលនៅផ្ទះនៅឋានគីហ្នឹងយកមនុស្សទៅឋានគីអេគេថតឲ្យឃើញតើអើយរ៉នសត្វសួរផោះតាងចាំថ្ងៃណានាំយរ៉នឯទៅដែរហ្នឹងហើយព្រោះយល់ថាម៉េចទៅដល់នងបានសេចក្តីសុខវាផុតអំពីគេបាញ់គ្នាណែគិតចឹងណាប៉ិនចាំមើលវាសុខឲ្យអត់យើងចាក់សាក់គិតសាក់មើលទាំងអស់មិញហ្នឹងព្រះអង្គលោកអត់រាប់ចូលទ្រពហ្នឹងវាជាប្រភពនៃសេចក្តីសុខទេនៅក្នុងមង្គល38ប្រការហ្នឹងគ្មានកន្លែងណាដែលណក់ទ្រពហ្នឹងនាំនៅសេចក្តីសុខទេខាងដើមលោកថាម៉េចញោមការមិនសែបគប់មិញបារាមិញថាសែបគប់ប៉ុន្តែដល់ក្នុងមង្គលលោកថាមិនសែបគប់មែនទេថាកុំទៅរាប់រោទៅរាប់អានទៅស្រឡាញ់ទៅប្រសពតាក់តងជាមួយពួកអសប្បរោះពួកជនពាលហ្នឹងពួកហ្នឹងវានាំយើងនៅមិញថាម៉េចនៅបារាមិញថានាំនៅຕົកនាំនៅអន្តរាយវិនាហេតុដូច្នោះក្នុងមង្គលថាបើជនឯណាហើយមិនសែបគប់នឹងពួកនឹងបានអីបាននៅសេចក្តីសុខបាននៅមង្គលហើយកាលណាបើមិនសែបគប់អសប្បរោះទៅសែបគប់អីញោមទៅសែបគប់នៅជនជាសប្បរោះទៅរាប់រោស្រឡាញ់រាប់អានអ្នកគេគោរពគេកោតក្រែងគេធ្វើល្អនៅក្នុងសង្គមទៅទីណាកន្លែងណាគេគោរពគេស្រឡាញ់គេរាប់រោនេះជនជាសប្បរោះឃើញហើយព្រះអង្គលោកសម្ដែងអញ្ចឹងលោកអត់បានសម្ដែងថាអូមានឡានជាប្រភពនៃមង្គលទេព្រោះទ្រពទាំងឡាយនោះនាំមកនៅអីខ្លះញោមនាំមកនៅសេចក្តីទុកមកនាំមកភ័យបារម្ភព្រួយខ្លាចក្រែងលែងសពបែបសារពើបើជិះឡានថ្មីផងខ្លាចអីខ្លាចតែប៉ះគេផងខ្លាចគេប៉ះផងចតនៅនឹង parking lot ខ្លាចគេមក scratch ផងអាណាអត់ការងារធ្វើរុញអាទេសនៅក្នុង Costco អីរុញអាទេសបលែអាទេសអីវ៉ាន់មកប៉ះផងឃើញទេគ្រាន់តែរឿងតូចតាចទេយើងមិនចាំបាច់ទៅដល់រឿងធំទេអាចចំណាយលុយអស់រាប់ម៉ឺនរាប់លានដុល្លារវាថាចង់ឲ្យវាសុបាយមិនអញ្ចឹងថាវាអស់ចាមានសទ្ធិមួយនោះថាអីក្នុងថ្ងៃខូបកំណើតខ្លួនឯងផងហើយ birthday នោះអាកូននោះគេថាបំពេញឲ្យលែងសេចក្តីប្រាថ្នារបស់ឪចង់ទៅមុជមើលអាកប៉ាល់គេជំមុជទឹកចោលទៅប្រមាណ100ឆ្នាំនៅបាតមហាសមុទ្រនោះមានបានសុបាយណាមានបានឲ្យអស់ចាណាព្រោះទៅនោះនឹកឃើញតែទី1ឲ្យគេគ្រប់គ្នាតែមិនបានទៅនោះគេថាមកអួតប្រាប់គេថាយើងវាអស់ចាមិនអញ្ចឹងញោមចង់ប្រាប់ខ្លួនឯងនេះថាវាមានសេចក្តីសុខព្រោះមនុស្សនេះថាម៉េចបើកាលណាប្រាថ្នាអីធ្វើអានោះគេថាអី dream come true នោះវាជាសេចក្តីសុខបំផុតសម្រាប់ជីវិតណែវាទៅជាអញ្ចឹងប៉ុន្តែដល់មែនវាមិនមែនសុខឯណាអា dream នោះវានាំឲ្យទៅជាទុកហើយទុកនោះមិនមែនទុកគ្រាន់តែចូលពេទ្យឯណាញោមស្លាប់បាត់អូតែសាកសពយកមកធ្វើបុណ្យឲ្យលោកបាងស្កូលបានផងជាប់វាផ្ទុះបែកទៅសัตว์ក្នុងសមុទ្រនោះមានទូចមានធំមានរាប់យោជក៏មានដែរញោមហ្នឹងហើយយើងមិនដែលឃើញលឺតាមកាពីទេអាត្មាតិចញោមរន់សួរតែឃើញអត់មិនដែលទេអាធំធំនោះហ្នឹងហើយហើយមានអីអាលេងសាកនោះត្រីឆ្លាមនោះមានស្អីដែលទុកឲ្យសាកសពយើងយកមកធ្វើបន់បានញោមវាស៊ីអាលីងទៅ
ឃើញទេអានឹងមានតែបានសក់ឯណាហេតុដូច្នោះឃើញទេទ្រពមិនមែនជាប្រភពនៃសេចក្តីសក់ទេមិនមង្គលទេថាមង្គលតាល់តែសែបគប់សប្បុរសហើយប្រព្រឹត្តនៅធម៌នេះធ្វើខ្លួននឹងល្មមល្មមធម្មតាទៅបានហើយមិនបាច់លោភលន់ពេកកុំលោភលន់កុំកេងប្រវាញ់កុំលួចកុំឆក់កុំប្លន់គេដើម្បីដើម្បីសេចក្តីសុខខ្លួនឯងនោះវាមិនមែនជាសេចក្តីសុខដោយសារទ្រព្យដោយសារសម្បត្តិនឹងទេព្រះអង្គសម្ដែងថាសេចក្តីសុខដតីក្រៅអំពីសេចក្តីសុខស្ងប់សុខចិត្តនេះមានទេហេតុដូច្នោះវាអត់មានបានប្រាប់ថាទ្រព្យជាសេចក្តីសុខស្ងប់ទេថាចិត្តនេះទេតើចិត្តនេះវាស្ងប់ចិត្តនេះព្រមទទួលស្គាល់សេចក្តីពិតសច្ចភាពនៅក្នុងលោកនេះទើបមានសេចក្តីសុខមនុស្សមានសេចក្តីសោកជារឿយរឿយជាធម្មតាមែនប៉ុន្តែទទួលស្គាល់វាថាសពសត្វនឹងវាតែងតែមានទុកអញ្ចឹងជារឿយរឿយជាធម្មតាយំហើយក៏ជូតទឹកភ្នែកទៅឈប់យំទៅហើយប្រព្រឹត្តធម៌ជារឿងធម្មតាទៅប្រព្រឹត្តប្រតិបត្តិជីវិតនេះទៅតាមធម្មជាតិនឹងទៅមានអីហូបនឹងទៅធ្វើនឹងទៅប្រព្រឹត្តតែរឿងសេចក្តីល្អនឹងទៅព្រះអង្គលោកថាអញ្ចឹងអញ្ចឹងឲ្យជៀសវាងនៅការទៅសែបគប់បុគ្គលពាលបុគ្គលអសប្បុរសហើយមកសែបគប់បុគ្គលជាបណ្ឌិតបុគ្គលជាសប្បុរសមកមកវត្តមកវាស្ដាប់ធម៌ស្ដាប់អាសូត្រធម៌សូត្រអាបើមិនចេះទេរៀនទៅនឹងហើយស្មូតនឹងបទោះជាព្រោះបែបអាម៉េចក៏យកទៅនឹងហើយឲ្យទៅកើតទុកមិនសុខចិត្តតែគេព្រោះបែបគេយើងព្រោះបែបយើងកុំកើតទុកដូចញោមដាំផ្កាដែរទេចុះអាគេព្រោះជារឿងរបស់គេខ្ញុំព្រោះជារឿងរបស់ខ្ញុំនឹងហើយសោតទៅឲ្យដាំផ្កាសុបាយចិត្តនឹងដាំផ្កានឹងទៅគេធ្វើអីកើតជារឿងរបស់គេទៅសុបាយនឹងអ្វីជារបស់យើង Grab be yourself express yourself ហើយនិយាយរស់ឲ្យទៅដូរដាក់ឈ្មោះឯណា Jennifer នោះវាមិនត្រូវដែរនឹងហើយហើយដាក់ឯណារោសនឹងរោសនឹងទៅនឹងហើយហើយមកដល់វត្តនេះលែងរោសទៅយាយដាំផ្កាក៏យាយដាំផ្កាទៅយាយជើងកាងក៏យាយជើងកាងទៅមានតែកើតទុកអីនឹងឈ្មោះឯណាព្រោះឈ្មោះនឹងគ្រាន់តែជានាមគេហៅទេតានឹងហើយតិចកើតទុកមិនសុខចិត្តនឹងហើយហៅអីក៏ហៅទៅញោមណារៀនធ្វើអញ្ចឹងណារៀនទទួលយកអញ្ចឹងណាគ្រាន់តែគេហៅមិនត្រូវឈ្មោះសោះក៏ខឹងច្រឡោតតោតតោងលោតទាត់លោតធាក់លោតដាល់ជេរបចៅវិញអញមានឈ្មោះចឹងផងឈ្មោះនឹងគ្រាន់តែគេហៅទៅញោមញោមកើតងាមកពីដើមគេមិនទាន់ហៅជារោសទេណាគេហៅម៉េចញោមងាមកគេហៅកូនងាស្រុកនេះគេហៅ baby ទាន់មានឈ្មោះណាឃើញទេហៅ baby ទៅ baby លួងទៅក៏ស្ងាត់ទៅ baby មិនរោសទេណាហាដល់តែធំបន្តិចមកចាប់ផ្ដើមប៉ែតនៅស្រុកនេះអត់ទេនៅប៉ែតតែមកក៏មានដែរជួនកាលមកផ្ទះបានដាក់ឈ្មោះអាម៉ែឪនឹងរកឈ្មោះដាក់ឲ្យវាសមកើតថ្ងៃអីអាប្រំប្រៃអីណារៀងអូឆ្វេកនៅក្នុងយំនៅវាលឺល្អនោះអារោសនឹងវាសមដាក់រោសយ៉ាងទៅហ្នឹងអាណាយផ្កាកលាបអាសាច់វាល្អភ្លឺអីណោះចឹងហ្នឹងកលាបយ៉ាងទៅនឹងកបលកហមទុំញុំនឹងហើយអញ្ចឹងអញ្ចឹងគ្រាន់តែយើងទទួលស្គាល់ខ្លួនឯងហើយប្រព្រឹត្តប្រតិបត្តិនៅជីវិតនេះឲ្យមានសេចក្តីសុខ
ជាខ្លួនយើងវែនសេចក្តីសុខទៅត្រាប់តាមគេទេដូចថាយើងមានអីប៉ុណ្ណឹងទៅមកជុំបិណ្ឌកាន់បិណ្ឌហ្នឹងបើគេដាក់1000ឯងគិត1000ដែរងាប់ហើយអូប្រាក់ខែអាត្រៃតអារីថាយអាតែ500ហើយយកដាក់1000បានស្អីចាក់សាំងញោមហ្នឹងហើយខ្ចីគេទៀតអាខ្ចីគេមិនទៀមអីទេញោមខ្ចីគេទៀពីមុខទៀពីក្រោយហ្នឹងគេមិនភាសាអ្នកសុកសេគេថាមិនស្ដីឲ្យដូចឆ្កែខែចមើមិនគេនោះងាប់ហ្មងរស់ទេហេតុដូច្នោះធ្វើតាមលទ្ធភាពទៅមាន1រៀល10ដុល្លារអី1រៀលអី1ដុល្លារ10ដុល្លារ1រៀលនោះនឹងទិញឲ្យកាត់ញោមគេមិនចាយទៀតណា1ដុល្លារ10ដុល្លារ20ដុល្លារក៏ដោយចុះតែវាចេញពីចិត្តពីបេះដូងពីថ្លើមប្រមាត់យើងនេះពេញចិត្តស្ដោកហ្មងហើយធ្វើឲ្យដើរតែញឹមហ៎ពោះសបាយចិត្តអមែនធ្វើឲ្យអន់ចិត្តណាអញស្ដាយដាក់បានតិចពេកលុយប្រកេនលោកលុយបាំងស្កូលលុយកសាងសំតែមុខមាត់អញប៉ុណ្ណឹងឡែល្បីមកវត្តចាស់ដែរវាសំតែ1000 2000ណោះអើចាំតែសំនោះវាមិនងាយសំទេញោមប្រមាណបានសំញោមញោមសួរខ្លួនឯងមើលដូចអ្នកដែលប្រាថ្នាចង់មាននោះប្រមាណបានខ្លួនឯងថាមានញោមគិតមើលឥឡូវនេះអ្នកមានជាងគេមានអី Jeff Bezos Elon Musk ហើយទៅសួរគាត់មើលអ្នកឯងគ្រប់ឯនៅគ្រប់ឯណាញោមបើគ្រប់គាត់ឈប់បាត់ហើយ Elon Musk ណាសម្បីតាដេកមិនបានដូចយើងផងមួយថ្ងៃលេងថ្ងៃខ្លះគាត់ដេកបានតែ2 3ម៉ោងហើយដេកនឹងបានតែដេកផ្ទះទៀតប្រឹងពេកគាត់ដេកនៅនឹង office ហើយមិនបានថ្ងៃខ្លះមិនបានដេកស្រួលបួលលើក្រែដូចយើងផងដេកលើកៅអី office នោះស្ដាប់ទៅអស់ចាណាសុទ្ធតែលុយរាប់កោត billion នេះមានន័យថាវាមានអីរាប់100ពាន់លៀនពាន់លៀនណាញោមមិនមែន100លៀនទេពាន់លៀន billion នេះហ្នឹងហើយមិនមែន millionaire ទេហើយនៅតែមិនគ្រប់ទៀតបាត់សេចក្តីសុខហើយមានតែកូនណាមួយនោះអាប្រុសធំជាងគេនោះវាខឹងវាកាត់កាលចោលទៀតព្រោះมันបានផ្ដាល់ភាពកក់ក្ដៅឲ្យកូនវាអន់ចិត្តណាឲ្យចូលបើទៅទៅពិប្រឹងមិនព្រមហធម្មតាក្មេងត្រូវការអីខ្ញុំមានវេខេសិនទៅណាទៅណីទៅព្រៃទៅព្រឹកទៅលេងអីណា space need doll ទៅលេងអី waterfront ទៅលេងអីក្លាយក្មេងលេងនោះក្រៅអីអានោះ Disneyland ណាហ្នឹងហើយតែលេងអាចឹងចឹងក្មេងវាត្រូវការឲ្យវាជូនទៅហើយបើម្ដងជា2ដង10ដងជា20ដងឲ្យមានជូនទៅហើយដល់ខឹងទៅវាចុតស្ដីឲ្យវាថាឲ្យវាច្រាស់ច្អេះវាធំបានដែរចឹងអានោះមានសេចក្តីសុខអត់ហ្នឹងហើយតែគ្រួសារឯងនោះវាបាត់សេចក្តីសុខមកកដប់ថប់ទៅហើយអញ្ចឹងមានទ្រពឯណាដែលបានថាវាទាល់អាពាក្យគ្រប់នោះវាមិនគ្រប់ទេព្រះអង្គលោកបង្រៀនយើងឲ្យរៀនអីខ្ញុំល្មមមានប្រធានាធិបតីមួយនោះជាប់ជាប្រធានាធិបតីក្រជាងគេលើពិភពលោកអាហ្នឹងគេឲ្យសហសនាមគាត់ទេគេប្រសិទ្ធនាមគាត់ទេគេហៅគាត់ទេប៉ុន្តែគាត់ហៅខ្លួនឯងគាត់ថាគាត់គឺជាមនុស្សដែលមានជាងគេមិនបានថាគេថាគាត់ក្រឯងខ្ញុំគាត់ជាប្រធានាធិបតីប្រទេសមួយទាំងមូលទ្រព្យសម្បត្តិគាត់មានផ្ទះកញ្ចាស់មួយឆ្កែនោះដូច2ក្បាល
ដូចជាអត់មានកូនទេគាត់មានតែពីអ្នកប្តីប្រពន្ធហើយឡានរថយន្តប្រធានាធិបតីអង្ការដែលនៅជាប្រធានាធិបតីហ្នឹងគេមានអាឡានថ្មីជូនតាណាតណីហើយប៉ុន្តែនៅពេលដែលឈប់ធ្វើប្រធានាធិបតីហ្នឹងមានឡានកញ្ចាស់មួយសល់គេមួយអាហ្នឹងម៉ាកអីគេហៅ Volkswagen ណាហ្នឹងហើយអា W ហ្នឹងខ្ញុំហ្នឹងអា Volkswagen តាំងពីសេរីសម័យស៊ិនស៊ីសមុទ្រគាត់ជិះនោះសេរីអាចាស់ចឹងនោះទេដូចជាឆ្នាំ1970អីជាងនោះអាឡានកញ្ចាស់នឹងមួយឆ្កែពីរក្បាលហើយប្រាក់ខែអត្រែតគាត់នឹងប្រមាណបើគិតជាដុល្លារនឹងវាដូចជាបាន100អីដុល្លារអីជាងអីទៅយ៉ាងប៉ុន្តែគាត់ប្រាប់គេថាខ្ញុំមានណាពិភពលោកនេះអ្នកណាក៏គេថាគាត់ក្រជាងគេលើពិភពលោកប្រធានាធិបតីដែលក្រជាងគេញោមទៅវាយដាក់ថា poorest president in the world ចាញ់ឈ្មោះគាត់ហេតុអីបានគាត់ថាមានខ្ញុំដឹងទេគាត់មានចិត្តមានចិត្តអីមានចិត្តធ្វើបន់ធ្វើទៀនលុំទលាយចិត្តអាហើយអីទៀតអើទលុំទលាយហ្នឹងមិនទាន់ចាំមិនទាន់ត្រូវទេត្រូវមិញប្រធានបတ်មិញថាគ្រប់ហ្នឹងណាចង់និយាយថាបើទោះជាមានតែឡានកញ្ចាស់មួយនោះគាត់គ្មានតែចង់បានស្អីផ្សេងទៀតទៅគាត់ថាវាលើសលប់ទៅហើយព្រោះកើតមកនោះវាមិនបានយកឡាននឹងមកផងទេអត់ទាំងកូនគេផងក៏គ្រប់ដែរព្រោះរស់នៅជាមួយតែយាយគាត់នឹងក៏មានក្តីសុខដែរជីវិតតែវាអញ្ចឹងប៉ណ្ណះតែយើងនឹងវាមិនព្រមតាមអញ្ចឹងព្រោះហេតុអីញោមតណ្ហាឧបាទានវានៅជាប់នៅក្នុងសន្តាននៃចិត្តរបស់យើងនោះវាមកខ្សឹបប្រាប់វាដូចមានមនុស្សពីរនាក់ឈរតិចឆ្វេងនិងតិចស្ដាំអញ្ចឹងអាស្ដាំប្រាប់ថាកុំបាច់លោភពេកអើយបាយមួយថ្ងៃពីរពេលក៏ឆ្អែតល្មមដេកលក់អាមួយទៀតថាទៅអត់គ្រប់ហើយលុយសល់ប៉ុណ្ណេះបានវាគ្រប់អាលុយបាន10000ដែរទេ10000នឹងគ្រប់ទេហើយតរមិនលៀនណាអាមួយទៀតថាអត់ទេលៀនក៏មិនទាន់គ្រប់ដែរវាខ្សឹបណាញោមដែលឆ្លោះគ្នាទេដែលដឹងតែចិត្តយើងវាឆ្លោះគ្នាទេអាខាងលោភនោះវាប្រាប់គាត់គប់ទេថែមទៀតហ្នឹងហើយអាបើថាធ្វើការ8ម៉ោងហ្នឹងញោមមិញតែចិត្តថាវាល្មមប៉ុណ្ណឹងហើយថាអឺ8ម៉ោងនោះក៏វាល្មមហើយឥឡូវនេះមួយម៉ោងប៉ុន្មាន21ឯង21ដុល្លារហ្នឹងអើវាល្មមហើយប៉ុណ្ណឹងបង់ថ្លៃផ្ទះគេទៅទិញ insurance ផងអាថ្លៃម្ហូបថ្លៃអាហារហ្នឹងញ៉ាំគ្រាន់តែមួយឆ្អែតទេបើទោះជាទិញគោមួយយកមកស៊ីមួយថ្ងៃក៏វាមួយឆ្អែតដែរវាមិនដែរស៊ីបានពីរឆ្អែតទេហើយញោមមិនគិតទិញលាក់គោមួយយកមកលេបទាំងមូលអីអត់ទេហូបតែមួយពេញណាកាពះហ្នឹងវាដាក់លែងចូលហើយញោមស្មានថាអានោះវានាំឲ្យអីញោមឲ្យនៅសុភមង្គលសេចក្តីសុខតែវាមិនមែនទេណាញោមអំបិលបុកជាមួយបាយក៏ឆ្ងាញ់ហើយដេកទៅលក់ស្រួលព្រោះមិនបានទៅលួចមិនបានទៅឆក់មិនបានទៅប្លន់ពីណាទេញោមនិយាយតែពីអូឆ្ងាញ់ណាហើយបើពីសម័យមុនផងអាអីអំបិលគ្រោះនោះញោមដាក់មួយម៉ាត់ទៅអំបិលគ្រោះនឹងខំក្រឹបអូនិយាយពីឆ្ងាញ់ហើយបើបានស្រូបទឹកអាខែភ្លៀងត្រជាក់ស្រាប់ផងឆ្ងាញ់ណាហើយដល់ឥឡូវនេះមាននេះហូបមាននោះឥឡូវហូបនឹងវាលែងចង់ទៀតមិនមិនចង់ទេចង់ប៉ុន្តែមិនញោមតមអាកាឡេសរ៉ុលនោះផងហើយគេឡើងជាតិស្ករអូកុំច្រឡំនោះអញ្ចឹងហើយបាយនឹងគេឌុះមកលេងមកមួយឆ្នាំមកហ៊ានតែមកចង់វែកទេហើយសាច់នោះមកឲ្យឡើងដាក់មកហីហីចានមកច្បិចទេផឹងតែបន្លែអូចេះតែពួយហើយហេតុអីបាត់ប្រឹងម្លឹងម្លឹងថាក្រែងរស់បាន4 10ឆ្នាំទៀតមើលញោមមកមានអីអស់ចាញោម
អីក៏ប្រឹងម្លេះថាយីបើមិនប្រឹងទេកើតជាមនុស្សគេថាយើងខ្ជិលហើយអាចចុះគ្រាន់គេថាតើហើយយើងអ្នកថាឬគេថាញោមក្តីសុខរបស់យើងឬក្តីសុខរបស់គេបុរាណថាអញ្ចឹងញោមបុរាណថាម៉េចកុំយកសេចក្តីសុខរបស់ខ្លួនផ្ញើនឹងអណ្ដាតរបស់អ្នកដតីមានន័យថាម៉េចមានន័យថាគេថាអីថាទៅព្រោះអណ្ដាតនឹងវានៅមាត់គេតែអណ្ដាតមាត់ខ្លួនឯងនេះម៉ោងខ្លះពេលខ្លះហ្នឹងហាមបានផងទៅពិវត្តមិនទាន់ផុតផងជេរកូនបាត់តែមិនស្រួលតាមផ្លូវហ្នឹងមើលតែអាណាបើកឡានមិនស្រួលហ្នឹងជេរឯងភ្លាមហ្នឹងហើយមើលហាមមាត់ខ្លួនឯងមិនបានផងញោមញោមដែរមានអារម្មណ៍ថាក្បត់ខ្លួនឯងហ៎អើសន្យាខ្លួនឯងថាថ្ងៃហ្នឹងអញញញឹមឲ្យពេញមួយថ្ងៃហ្មងព្រោះអញទៅធ្វើបុណ្យហើយតាន់អីផងភ្លេចខ្លួនណាញោមជេរភ្លាមមែនទេខ្ញុំកណាញឹមរហូតល្អណាស់ហ្នឹងហើយញឹមកណាថាញឹមរហូតហ្នឹងហើយសុបាយញោមហ្នឹងហើយល្អណាស់ក៏ញឹមអោគេទៅចុះខ្ញុំអត់ទៅជាមួយទេណែល្អណាស់រៀនអញ្ចឹងឲ្យញោមជីវិតអេកុំឲ្យអណ្ដាតគេនេះរំខានក្តីសុខបំផ្លាញសេចក្តីសុខរីករាយនឹងអត់បាច់ទិញពីណាទេមិនមែនលក់នៅ Costco ទេញោម Costco នឹងគេលក់តែអាហារនំចំណីត្រីសាច់អាវខោអាវមានពេជ្រមានកែវកងហើយពេជ្រនោះតែទិញតែមិនស្រួលនោះកើតຕົកទៀតមិនមែនឲ្យញោមអាញឹមបានទេខ្លួនឯងនេះហាមខ្លួនឯងតែមិនបានផងទៅហាមជំនួសគេអ្នកខ្លះនឹងបើថាខឹងខ្លួនខឹងគេនឹងខឹងម្នាក់ឯងមិនសុខទេទៅបបួលគេខឹងផងដែលបបួលគេទេញោមហ្នឹងហើយដែលហើយព្រោះតែទូពិតគេរោអូតំនោះអូយាយនោះចេះយាយនោះចុះអូយមកវត្តក្តាប់វិញចាំមកអើឲ្យទៅអញ្ចឹងឯញោមគេវិចក៏វិចទៅគេខ្ចប់ក៏ខ្ចប់ទៅទៅរោទៅរឿងទៅខឹងទៅសវ៉ាគេនោះពោបបួលគេឲ្យជួយខឹងបបួលគេឲ្យជួយស្អប់អូញោមឯញោមរៀនអប់រំវាមិនបាន 100% ទេវាគ្មាននរណា perfect ទេប៉ុន្តែត្រូវធ្វើឲ្យអស់លទ្ធភាពដូចញោមថាញញឹមណាញញឹមឲ្យអស់លទ្ធភាពកុំខ្វល់បើអង្គុយតែខ្វល់ទៅពីគេងប់ហ្នឹងញោមខ្វល់គេខ្លាចគេថាយើងឆ្កួតហើយយើងឆ្កួតមែនអត់ចុះសួរខ្លួនឯងសាមមើលហើយបើយើងឆ្កួតទៀតចុះគេមិនបានមកឆ្កួតជំនួសយើងឯណាញោមយើងឈឺចុកចាប់ពើតផ្សារីងរៃខ្លោចផ្សាហ្នឹងគេមានមកជំនួសយើងណាញោមបើគេយំជាមួយយើងក៏ដោយក៏គេមិនបានកើតទុកជាមួយយើងដែរម៉ោងខ្លះយើងយំទៅមនុស្សខ្លះដោយអាត្មាអីភ្នែកទន់ណាតែហេតុណាគេបន្តើតដកក្បែរហ្នឹងដឹងឲ្យហោទៅភ្នែកហ្នឹងប៉ុន្តែហោហ្នឹងវាមិនមែនមូលហេតុដូចគ្នាជាមួយអ្នកដែលគេហោទឹកភ្នែកហ្នឹងទេគេយំដោយសារញាតគេស្លាប់ឧទាហរណ៍ហើយយើងនេះឮគេយំក៏យំតាមទៅប៉ុន្តែមិនមែនជាញាតយើងណាញោមមើលប៉ុន្តែទឹកភ្នែកនេះវាកាមេអេម៉ូសិនណលហ្នឹងវាចូលក្នុងខ្លួនយើងទៅអាទឹកភ្នែកហ្នឹងក៏វាបញ្ចេញមកហើយជាពិសេសហ្នឹងបើមើលរឿងដ្រាម៉ាដែលដែលទៅអាខួរក្បាលយើងហ្នឹងវាទៅកត់ទុកអានឹងឲ្យយើងហើយវាមកបញ្ចេញឲ្យយើងវិញដែរអញ្ចឹងសរុបមកឲ្យខ្លីងាយស្ដាប់បានថាម៉េចដើម្បីឲ្យមានសុភមង្គលក្នុងជីវិតរបស់ខ្លួនធ្វើខ្លួនជាខ្លួនឯងហើយរៀនអប់រំចិត្តរឿយរឿយឲ្យល្មមទទួលស្គាល់ការពិតសច្ចភាព
មានមង្គលដោយអីដោយសេពគប់បុគ្គលជាបណ្ឌិតជនជាសប្បុរសហើយធ្វើខ្លួនតាមជនជាបណ្ឌិតជនជាសប្បុរសប្រព្រឹត្តធម៌បដិបត្តិធម៌ហើយញោមណៃធម៌ធន់ស្អីទៅធម៌នោះធម៌ជាធម្មជាតិអូណោយាជីល្អតើហ្នឹងហើយធម្មជាតិឯណាដែលញ៉ាំងយើងឲ្យប្រព្រឹត្តប្រតិបត្តិទៅទ្រឹស្ដីឯណាពាក្យឯណាក៏ដោយចុះក៏ជាធម៌ដែរពាក្យជេរនោះក៏ធម៌ដែរប៉ុណ្ណានោះហៅអីហ្នឹងហើយអធម៌ធម៌អកុសលអានោះក៏ធម៌ដែរឃើញឯងពូធម៌នាំឲ្យញោមទៅកើតអីកើតអកុសលយើងនាំគ្នាហៅម៉េចអកុសលធម៌នោះអកុសលធម៌ផងបាបធម៌ផងហើយអញ្ចឹងហើយខ្មែរពេញត្មងថាធម៌អកុសលហ្នឹងហ่าទៅជេរគេទៅបតិចគេហ្នឹងសត្វតែវាមានល្អឯណាញោមមិនដេះយល់ទេប៉ណ្ណឹងញោមបានហ៎ដូចខ្លីប៉ណ្ណឹងបានហើយមិនមែនខ្លីប្រមាណទេដូចវែងគូសំអីសូបលះអូប្រពន្ធអាចារ្យដល់ហើយញោមអើយមិនដឹងស្អីទេអាបលះនោះថាប្តីទៅប្តីហើយឥឡូវប្រពន្ធមកបលះឯណានោះសូតបារាមិនបារាទេសូតបលះរៀនល្មមហើយធ្វើខ្លួនញញឹមញញែមរីករាយសប្បាយនឹងរបស់ដែលខ្លួនមានតែប៉ុណ្ណឹងទេអនុមោទនីព្រះតនអើយឥឡូវចប់ហើយសោកស្ដាយពេញអោបាព្រះពុទ្ធញាំសុញចរិតឲ្យចេញអានិតកិត្តមេតាមានចិត្តអភ័យនឹងសន្តនេះហើយអំណាចនៃសន្ធិយល់ព្រាំធម្មេពីរងណាំងខ្ញុំសូមស្មាទេthe man they say but
យ៉ាងព្រះកែវាព្រោះឯងកSai, Sai, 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 Sai,
Sông trông đi muôn sông thái ai kia
ទុក្ខបតាចនិតុក្ខវិយបតាចនិវិយសោកបតាចនិសោកហន្តុសពេបេបានិណោយំកិញ្ចិកុសលកម្មង្កតាភិង្គរិយំមមកាយេនវិជាមនសំកតង្កតង្យេសត្តាសញ្ញោអត្ថយេចសត្តាសញ្ញោកតង្ពុញ្ញបលំសាពេភាគីបវន្តតេយេតង្កតាសុវិតិតំតនាពុញ្ញបលំមិយេយេចតតនិជាណន្តតេវាតយោសាពេលោកាមិយេសត្តាជីវន្តាហារហេតុកាមនុញ្ញាភូមិពេលដល់ភន្តមមេចេតសា